សូមស្វាគមន៍អស់លោកអ្នកបងប្អូនចូលមកក្នុងកម្មវិធីថ្វាយបង្គំនៅថ្ងៃនេះព្រះម្ចាស់ទ្រង់ត្រាស់ហៅយើងឲ្យថ្វាយបង្គំទ្រង់ដូច្នេះហើយសូមអស់លោកអ្នកបងប្អូនរៀបចំទាំងកាយវាចាចិត្តចូលរួមថ្វាយបង្គំព្រះម្ចាស់ជាព្រះនៃយើងជាមួយគ្នានៅពេលនេះសូមចាប់ផ្ដើមដោយការអធិដ្ឋានស្ងៀមស្ងាត់មនាលជនទាំងឡាយអើយចូលទះដៃទាំងអស់គ្នាចុះចូលស្រែកហូថ្វាយព្រះដោយសំឡេងជាជ័យជំនះត្បិតព្រះយេហូវ៉ាដ៏ខ្ពស់បំផុតទ្រង់គួរស្ញាញ់ខ្លាចទ្រង់ជាមហាក្សត្រយ៉ាងធំលើផែនដីទាំងមូលអោព្រះវរបិតានៃយើងខ្ញុំសូមអរព្រះគុណទ្រង់ដែលអនុញ្ញាតឲ្យយើងខ្ញុំទាំងអស់គ្នាបានថ្វាយបង្គំព្រះអង្គនៅថ្ងៃនេះទៀតតាមរយៈកម្មវិធីថ្វាយបង្គំថ្ងៃនេះសូមឲ្យយើងខ្ញុំទាំងអស់គ្នាមានបទពិសោធន៍ប៉ះពាល់ជាមួយព្រះអង្គហើយបានប្រកបស្និទ្ធស្នាលជាមួយព្រះអង្គសូមឲ្យយើងខ្ញុំទាំងអស់គ្នាបានចម្រើនវ័យឡើងខាងព្រលឹងវិញ្ញាណសូមទ្រង់ដឹកនាំយើងខ្ញុំឲ្យបានថ្វាយបង្គំទ្រង់យ៉ាងត្រឹមត្រូវជាការថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិតអរព្រះគុណយើងខ្ញុំសូមអធិដ្ឋានក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនជាបន្តទៅទៀតនេះសូមអស់លោកអ្នកបងប្អូនបានចូលរួមសរសើរដំណើរព្រះដោយបទទំនុកដំណើរចំនួន3បទគឺបទលេខ96មានចំណងជើងថាព្រះយេស៊ូវប្រោសអ្នកមានបាបនិងបទលេខ103មានចំណងជើងថាខ្ញុំមិនដឹងម្តេចបានជាទ្រង់ផ្ដល់ព្រះគុណហើយនិងបទលេខ109មានចំណងជើងថាតើមានអ្វីអាចលាងបាបផងសូមសរសើរដំណើរព្រះអស់ពីចិត្តអស់ពីកម្លាំងជាមួយគ្នាបានស្ដាប់ដល់វងវែងទៅឆ្ងាយបាត់បង់ចូលថ្លៃប្រងធម្មនុទាំងឡាយព្រះគ្រីស្ទប្រដល់មនុស្សមានបាបប្រាដល់នឹងនីឲ្យសរសើរព្រះគ្រីស្ទប្រដល់មនុស្សមានបាបប្រដល់មនុស្សមានបាបប្រាដំណឹងនេះឲ្យសរសើរព្រះគ្រីស្ទប្រដល់មនុស្សមានបាបពេលនេះគឺមានទោសអិនសាមងដល់ជាមព្រះអង្គទ្រង់សូគុណដល់បីនឹងប្រក៏សងគ្រួនមិនអោយបាត់បង់ចូលតែប្រាំនំនោទាំងឡាយព្រះគ្រីស្ទប្រដល់មនុស្សមានបាបប្រាដំណឹងនេះអោយសរសើរព្រះគ្រីស្ទប្រដល់មនុស្សមានបាបព្រះយេស៊ូវខ្ញុំហើយអងអ្នកផង
อยชุบชุนก่อสวรรค์อ้อยอันสามองจอดไปพรามพรมโนเตียงลายเปรียดให้พรอดอนนูเมียนบาปราบดำนางนิ้อยสงสายเปรียกรีพรอดอนนูเชียงวิเศษแปรเยซูชิมวิเศษตรงบ้านโลกเลี้ยง
ียงวิสัยพระเยซูมีกาไว้อ้อยทูลนำบามมีแต่เชียงวิสัยพระเยซูខ្ញុំពឹងឈាមនោះជាដរាមមានតែឈាមវិសេសព្រះយេស៊ូឈាមវិសេសត្រង់បានមកលាងអោយស្អាតបានបរិបូរណ៍ព្រះទ្រង់មេត្តាអាសូរដោយព្រោះឈាមវិសេសព្រះយេស៊ូចិត្តខ្ញុំសង្ឃឹមតែប៉ុណ្ណឹងមានតែឈាមវិសេសព្រះយេស៊ូខ្ញុំសុចរិតដោយមានទីពឹងមានតែឈាមវិសេសព្រះយេស៊ូឈាមវិសេសត្រង់បានហូរលាងអោយស្អាតបានបរិបូរណ៍ព្រះទ្រង់ដោយព្រះជាពិសេសព្រះយេស៊ូនេះជាពេលវេលាដែលយើងត្រូវលន់តួអំពើបាបសូមអស់លោកអ្នកបងប្អូនអធិដ្ឋានលន់តួអំពើបាបទៅចំពោះព្រះអម្ចាស់បើយើងលន់តួបាបវិញនោះទ្រង់មានព្រះហឫទ័យស្មោះត្រង់ហើយសុចរិតប្រយោជន៍នឹងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតជើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងអោប្រវោបិតាដ៏ពូពេញដោយព្រះគុណអើយទ្រង់បានចាត់ព្រះរាជវត្រាទ្រង់តែមួយឲ្យមកសុគតនិងមានព្រះជន្មរស់ឡើងវិញឈ្នះសេចក្តីស្លាប់ហេតុនោះយើងខ្ញុំរស់នៅក្នុងជីវិតថ្មីនៅក្នុងទ្រង់ប៉ុន្តែយើងខ្ញុំសារភាពថាជារឿយៗយើងខ្ញុំនៅបន្តមានការសង្ស័យហើយមានការភ័យខ្លាចចំពោះសេចក្តីស្លាប់តាមរយៈពាក្យសម្ដីគំនិតគិតនិងសកម្មភាពរបស់យើងខ្ញុំនោះយើងខ្ញុំមើលស្រាលចំពោះសេចក្តីស្រឡាញ់របស់ទ្រង់ពេលខ្លះមិនឲ្យតម្លៃចំពោះជីវិតរបស់អ្នកដទៃយើងខ្ញុំក៏បានធ្វើឲ្យសេរីរុងរឿងរបស់ទ្រង់ត្រូវអាប់អោនផងដែរសូមទ្រង់អត់ទោសឲ្យយើងខ្ញុំដោយយល់ដល់ព្រះយេស៊ូវហើយសូមឲ្យព្រះចេស្តានៃការមានព្រះជន្មរស់ឡើងវិញរបស់ព្រះយេស៊ូវបានជួយយើងខ្ញុំអាចរស់នៅសម្រាប់ទ្រង់មិនមែនសម្រាប់ខ្លួនឯងទៀតទេត្បិតទ្រង់បានសុគតនឹងមានព្រះជន្មរស់ឡើងវិញសម្រាប់យើងខ្ញុំយើងខ្ញុំអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនយើងចូលមកដល់ពេលវេលាសារភាពជំនឿសូមអស់លោកអ្នកបងប្អូនបានធ្វើការសារភាពជំនឿរបស់ខ្លួនតាមរយៈការសូត្រគូលជំនឿពួកសាវកជាមួយគ្នាខ្ញុំជឿព្រះវរបិតាព្រះអង្គមានសពានុភាពព្រះអង្គជាព្រះអធិការបង្កើតឋានសួគ៌និងផែនដីខ្ញុំជឿព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រាតែមួយរបស់ព្រះព្រះអង្គជាព្រះអម្ចាស់ជីវិតព្រះអង្គបានចាប់បដិសន្ធិនឹងក្រមុំព្រហ្មចារីនីដោយព្រះវិញ្ញាណបរិសុទ្ធស្ដេចមកសន្ធិដ្ឋលើនាងព្រះអង្គរងទុក្ខវេទនាជាប់នឹងឈើឆ្កាងក្រោមអំណាចប៉ុនទីពីឡាត់កាលបានសោយទីវង្គត់ហើយព្រះបរមសពបានទទួលទីបញ្ចុះទាំងស្ដេចចុះទៅកាន់ឋានឃុំប្រលឹងមនុស្សស្លាប់ផងលុះថ្ងៃទី3ព្រះអង្គមានព្រះជន្មរស់ឡើងវិញព្រះអង្គហោះទៅសោយសម្បត្តិសួគ៌ឋិតខាងស្ដាំព្រះវរបិតាព្រះអង្គនឹងយាងមកពីឋានសួគ៌វិញដើម្បីជំនុំជម្រះមនុស្សលោកទោះទាំងមនុស្សរស់មនុស្សស្លាប់ក៏ព្រះអង្គជំនុំជម្រះទាំងអស់ខ្ញុំជឿព្រះវិញ្ញាណបរិសុទ្ធហើយទុកចិត្តនឹងក្រុមគ្រីស្ទបរិសុទ្ធសកលលោកខ្ញុំជឿថាក្រុមជំនុំបរិសុទ្ធមានការតាក់ទងគ្នាហើយថាព្រះអង្គប្រោះអភ័យទោសបាបឲ្យផង
ខ្ញុំជឿថារូបកាយដ៏ចេះស្លាប់នេះនឹងរស់ឡើងវិញប្រកបដោយជីវិតអង្វែងកាលអាមែនឥឡូវនេះយើងដល់ពេលវេលាដែលត្រូវអានព្រះគម្ពីរឆ្លើយឆ្លងសូមចូលរួមអានព្រះគម្ពីរឆ្លើយឆ្លងជាមួយខ្ញុំខ្ញុំនឹងអានអក្សរពណ៌ខ្មៅសូមអស់លោកអ្នកបងប្អូនអានអក្សរពណ៌ក្រហមអោព្រះអង្គអើយសូមការពារទូលបង្គំផងត្បិតទូលបង្គំយកទ្រង់ជាទីពឹងចំណែកពួកបរិសុទ្ធដែលនៅផែនដីនោះជាពួកប្រសើរដែលគប់ចិត្តទូលបង្គំគ្រប់ជំពូកព្រះយេហូវ៉ាទ្រង់ជាចំណែកនៃមរតកហើយជាចំណែកក្នុងពែងរបស់ទូលបង្គំគឺទ្រង់ហើយដែលត្រួតមើលចំណែកទូលបង្គំទូលបង្គំនឹងសរសើរដល់ព្រះយេហូវ៉ាដែលទ្រង់ជួយគំនិតទូលបង្គំទូលបង្គំបានតាំងព្រះយេហូវ៉ានៅមុខទូលបង្គំជាដរាបអាមែនសូមអរលោកអ្នកបងប្អូនបានសរសើរដំណការព្រះដោយបទទំនុកដំណការមួយបទទៀតគឺបទលេខ123មានចំណងជើងថាអ្នកនឹងមានចិត្តអរណាស់ខ្ញុំថ្វាយជីវិតមកដល់ព្រះអង្គដែលទ្រង់សូកតជំនួសខ្ញុំផងសូមប្រោសឲ្យខ្ញុំមានចិត្តស្មោះត្រង់អោព្រះដ៏សង្ឃគ្រូខ្ញុំខ្ញុំរួចថ្វាយត្រង់ដែលទ្រង់សង្ឃគ្រូទើបមានចិត្តអោសប្បាយយ៉ាងនោះខ្ញុំរួចថ្វាយត្រង់ដែលត្រង់ប្រលួងអោព្រះយេស៊ូវខ្ញុំអើយខ្ញុំជឿពិតថាត្រង់បានទទួលត្រង់ទ្រាំសូកតឲ្យចិត្តខ្ញុំដួលអេលើពន្ត្រង់ចិត្តខ្ញុំបានស្រួលអោព្រះដ៏សង្ឃគ្រូខ្ញុំថ្វាយត្រង់ដែលត្រង់សង្គ្រោះទើបមានចិត្តអស់សប្បាយយ៉ាងនោះខ្ញុំរួចថ្វាយត្រង់ដែលត្រង់ប្រលួងអោព្រះយេស៊ូវខ្ញុំអើយត្រង់ទ្រាំសុគតជាប់លើឈើឆ្កាងដើម្បីសង្គ្រោះដល់ខ្ញុំគ្រប់យ៉ាងខ្ញុំថ្វាយជីវិតដោយមានចិត្តអង្គដល់ព្រះដ៏សង្ឃគ្រូខ្ញុំខ្ញុំគ្រួថ្វាយត្រង់ដែលត្រង់សង្ឃគ្រូទើបមានចិត្តអស់សប្បាយយ៉ាងនោះខ្ញុំគ្រួថ្វាយត្រង់ដែលត្រង់ប្រលួងអោព្រះយេស៊ូវខ្ញុំអើយអាមែនសូមអស់លោកអ្នកបងប្អូនបានសរុបចិត្តអធិដ្ឋានសម្រាប់ពួកជំនុំអោប្រវត្តិបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយព្រះអង្គជាព្រះដែលសមនឹងទទួលការលើកតម្កើងព្រះអង្គជាព្រះដ៏បរិសុទ្ធព្រះអង្គជាព្រះដ៏មានគ្រប់ព្រះចេស្តាព្រះអង្គជាព្រះលើអស់ទាំងព្រះជាស្ដេចលើអស់ទាំងស្ដេចយើងខ្ញុំសូមសរសើរតម្កើងដល់ទ្រង់សូមអរព្រះគុណទ្រង់ដែលបានជ្រើសរើសយើងខ្ញុំសូមអរព្រះគុណដែលទ្រង់បានថែរក្សាការពារយើងខ្ញុំសូមអរព្រះគុណដល់ទ្រង់ចំពោះការផ្គត់ផ្គង់គ្រប់យ៉ាងសូមអរព្រះគុណដែលទ្រង់បានអនុញ្ញាតឲ្យយើងខ្ញុំបានថ្វាយបង្គំទ្រង់នៅថ្ងៃនេះ
សូមទ្រង់អត់ទោសបាបយើងខ្ញុំនិងសម្អាតយើងខ្ញុំឲ្យបានស្អាតដោយព្រះលោហិតរបស់ព្រះយេស៊ូវគ្រីស្ទដែលបានបង្ហូរនៅលើឈើឆ្កាងសូមញែកយើងខ្ញុំជាបរិសុទ្ធឲ្យយើងខ្ញុំកាន់តែបរិសុទ្ធឡើងសូមទ្រង់ប្រទានពរដល់ពួកជំនុំទ្រង់ឲ្យបានរីកចម្រើនសេចក្តីជំនឿឡើងសូមទ្រង់ប្រោសបងប្អូនដែលមានជំងឺឲ្យបានជាសះស្បើយសូមទ្រង់កំសាន្តចិត្តដល់បងប្អូនដែលកំពុងតែសោកសៅសូមប្រទានសេចក្តីសង្ឃឹមដល់អ្នកដែលកំពុងធ្លាក់ទឹកចិត្តសូមទ្រង់ប្រទានកម្លាំងដល់បងប្អូនដែលខ្សោយសូមទ្រង់គត់គង់ដល់បងប្អូនដែលខ្វះខាតសូមទ្រង់ដាស់តឿនដល់អ្នកដែលកំពុងតែទាស់ចេញពីព្រះបន្ទូលទ្រង់សូមទ្រង់ការពារយើងខ្ញុំពីសេចក្តីល្បួងពីវិញ្ញាណអាក្រក់និងពីគ្រោះថ្នាក់ផ្សេងផ្សេងសូមទ្រង់ឆ្លើយតបសំណូមពរអធិដ្ឋានរបស់ពួកជំនុំសូមប្រទានពរដល់លោកគ្រូគង្វាលឲ្យគាត់បានពេញជាព្រះវិញ្ញាណបរិសុទ្ធនិងអធិប្បាយដោយព្រះចេស្តាសូមទ្រង់គង់ជាមួយបាបំរើទ្រង់គ្រប់គ្នាទាំងគ្រូគង្វាលបេសកជនទាំងអស់ឲ្យបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តពីព្រះម្ចាស់សូមទ្រង់ប្រទានពរដល់ប្រទេសជាតិយើងខ្ញុំឲ្យនៅតែមានសេចក្តីសុខសាន្តសន្តិភាពនិងការរីកចម្រើនឡើងជាពិសេសសូមឲ្យដំណឹងល្អចម្រើនឡើងនៅក្នុងប្រទេសយើងខ្ញុំយើងខ្ញុំសូមអរព្រះគុណនិងសូមអធិដ្ឋានក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនជាបន្តទៅទៀតនេះយើងដល់ពេលដែលត្រូវថ្វាយដង្វាយទៅកាន់ព្រះអម្ចាស់សូមអស់លោកអ្នកបងប្អូនបានរៀបចំសម្រាប់ការថ្វាយដង្វាយនិងសូមអធិដ្ឋានជាមួយខ្ញុំអោព្រះវរបិតាដ៏បរិសុទ្ធអើយយើងខ្ញុំសូមអរព្រះគុណនិងសរសើរដំណាងទ្រង់ដែលបានដឹកនាំយើងខ្ញុំឲ្យបានថ្វាយបង្គំព្រះអម្ចាស់នៅថ្ងៃអាទិត្យដ៏បរិសុទ្ធនេះយើងខ្ញុំសូមអរព្រះគុណចំពោះព្រះគុណនិងព្រះពរដែលព្រះអម្ចាស់បានប្រទានមកយើងខ្ញុំហេតុនោះយើងខ្ញុំមិនបានចូលមកចំពោះទ្រង់ដោយដៃទទេឡើយប៉ុន្តែចូលមកដោយថ្វាយដង្វាយដែលយើងខ្ញុំបានទទួលពីទ្រង់ហើយថ្វាយទៅទ្រង់វិញសូមព្រះម្ចាស់ទទួលដង្វាយទាំងនេះដោយព្រះហឫទ័យរីករាយនិងប្រើប្រាស់តាមតែបំណងព្រះហឫទ័យទ្រង់នៅពេលយើងខ្ញុំថ្វាយដង្វាយនេះយើងខ្ញុំថ្វាយទាំងរូបកាយនិងដួងចិត្តរបស់យើងខ្ញុំសូមទ្រង់ប្រទានពរដល់អស្ចារ្យដល់យើងខ្ញុំរាជរបស់ទ្រង់បានថ្វាយនៅដង្វាយមួយភាគក្នុង10ដង្វាយអរព្រះគុណនិងដង្វាយស្ម័គ្រចិត្តព្រមទាំងដង្វាយផ្សេងៗទៀតទៅតាមលទ្ធភាពនិងស្ថានភាពរបស់ពួកគេដូច្នេះសូមទ្រង់ប្រទានពរដល់គ្រួសារនិងមុខរបរការងាររបស់ពួកគេឲ្យបានរីកចម្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃសូមទ្រង់ប្រទានពរដល់អ្នកដែលមានដួងចិត្តចង់ថ្វាយតែមិនមានធនធានសម្ភារៈសម្រាប់នឹងថ្វាយបានសូមឲ្យពួកគេមានធនធានសម្ភារៈហើយអាចនឹងថ្វាយបានសូមទ្រង់ប្រទានពរដល់អ្នកដែលមានសេចក្តីជំនឿខ្សោយមិនអាចថ្វាយដង្វាយបានសូមឲ្យពួកគេមានសេចក្តីជំនឿរឹងមាំឡើងហើយអាចនឹងថ្វាយដង្វាយបានសូមឲ្យការងារផ្សាយដំណឹងល្អបានចម្រើនទៅមុខតាមរយៈដង្វាយទាំងនេះសម្រាប់ជាសេរីរុងរឿងដល់ទ្រង់តែមួយប៉ុណ្ណោះអោព្រះវរបិតាអើយនៅពេលយើងខ្ញុំរស់នៅលើលោកីយ៍នេះសូមកុំឲ្យយើងខ្ញុំខ្លាចជាទាសករបស់លួយឡើយប៉ុន្តែសូមឲ្យយើងខ្ញុំរស់នៅដោយបម្រើព្រះម្ចាស់តែមួយប៉ុណ្ណោះយើងខ្ញុំសូមថ្វាយកម្មវិធីថ្វាយបង្គំបន្តទៅទៀតនេះក្នុងព្រះហស្តទ្រង់ហើយយើងខ្ញុំសូមអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនយើងដល់ពេលអានព្រះបន្ទូលព្រះអង្គហើយព្រះបន្ទូលថ្ងៃនេះគឺនៅព្រះគម្ពីររ៉ូមជំពូក3ខ19ដល់ខ31រីឯគ្រប់ទាំងសេចក្តីដែលក្រឹតវិន័យបង្គប់នោះយើងដឹងថាបង្គាប់ដល់តែពួកអ្នកដែលនៅក្នុងបន្ទុកក្រឹតវិន័យទេដើម្បីឲ្យគ្រប់ទាំងមាត់ត្រូវបិទហើយឲ្យលោកីយ៍ទាំងមូលជាប់មានទោសនៅចំពោះព្រះហេតុនោះបានជាគ្មានមនុស្សណាបានរាប់ជាសុចរិតនៅចំពោះទ្រង់ដោយអាងការប្រព្រឹត្តតាមក្រឹតវិន័យនោះឡើយត្បិតក្រឹតវិន័យគ្រាន់តែសម្ដែងឲ្យស្គាល់អំពើបាបប៉ុណ្ណោះប៉ុន្តែឥឡូវនេះក្រៅពីក្រឹតវិន័យសេចក្តីសុចរិតផងព្រះដែលមានទាំងក្រឹតវិន័យនិងពួកហោរាធ្វើបន្ទាល់ឲ្យផងនោះបានលេចចេញមកហើយគឺជាសេចក្តីសុចរិតរបស់ព្រះដែលបានដោយសារសេចក្តីជំនឿជឿដល់ព្រះយេស៊ូវគ្រីស្ទក៏សម្រាប់គ្រប់អស់អ្នកណាដែលជឿផង
ត្បិតគ្មានខុសអំពីគ្នាទេពីព្រោះគ្រប់គ្នាបានធ្វើបាបហើយខ្វះមិនដល់សេរីល្អនៃព្រះតែដោយពឹងដល់ព្រះគុណទ្រង់នោះបានរាប់ជាសច្ចរិតទៅទេដោយសារសេចក្តីប្រោសលោះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវដែលព្រះបានតាំងទ្រង់ទុកជាទីសំណោះប្រោសដោយសារសេចក្តីជំនឿដល់ព្រះលោហិតទ្រង់សម្រាប់នឹងសម្ដែងឲ្យឃើញសេចក្តីសច្ចរិតរបស់ព្រះចំពោះការដែលទ្រង់មិនប្រកាន់អំពើបាបដែលគេប្រព្រឹត្តពីដើមដោយទ្រង់មានព្រះហឫទ័យអត់ធ្មត់ដើម្បីនឹងសម្ដែងឲ្យឃើញសេចក្តីសច្ចរិតរបស់ព្រះនៅជាន់ឥឡូវនេះប្រយោជន៍ឲ្យទ្រង់បានសច្ចរិតព្រមទាំងរាប់ពួកអ្នកដែលមានសេចក្តីជំនឿជឿដល់ព្រះយេស៊ូវថាជាសច្ចរិតដែរដូច្នេះតើសេចក្តីអួតអាងនៅឯណាគឺត្រូវលើកចោលហើយតើច្បាប់ណាដែលលើកចោលនោះតើជាច្បាប់ខាងឯការប្រព្រឹត្តឬមិនមែនទេគឺជាច្បាប់ខាងឯសេចក្តីជំនឿវិញទេតើត្បិតយើងខ្ញុំអាងថាមនុស្សបានរាប់ជាសច្ចរិតដោយសារសេចក្តីជំនឿគឺមិនមែនដោយការប្រព្រឹត្តតាមក្រឹត្យវិន័យទេតើព្រះអង្គទ្រង់ជាព្រះនៃសាសន៍យូដាតែប៉ុណ្ណោះតើទ្រង់មិនមែនជាព្រះនៃសាសន៍ដទៃដែរទេឬអីមែនហើយទ្រង់ជាព្រះនៃសាសន៍ដទៃដែរត្បិតគឺជាព្រះតែមួយព្រះអង្គដែលនឹងរាប់ពួកកាត់ស្បែកថាជាសច្ចរិតដោយសារតែគេមានសេចក្តីជំនឿព្រមទាំងពួកអ្នកដែលមិនកាត់ស្បែកផងតែគេមានសេចក្តីជំនឿនោះដែរដូច្នេះតើយើងឈ្មោះថាធ្វើឲ្យក្រឹតវិន័យទៅជាអត់ប្រយោជន៍ដោយសេចក្តីជំនឿឬអីទេមិនមែនឡើយគឺឈ្មោះថាយើងតាំងក្រឹតវិន័យឲ្យកាន់តែមាំមួនឡើងវិញទេតើអាមែនឥឡូវនេះយើងដល់ពេលនឹងស្ដាប់សេចក្តីអធិប្បាយហើយសេចក្តីអធិប្បាយថ្ងៃនេះមានចំណងជើងថាសេចក្តីសច្ចរិតនៃព្រះដែលសម្ដែងមកនៅឈើឆ្កាងជាទូទៅមនុស្សមានអារម្មណ៍អស់សង្ឃឹមនិងសោកសៅនៅពេលដែលពួកគេជួបប្រទះបញ្ហាធំឬកិច្ចការពិបាកប៉ុន្តែគ្រីស្ទបរិស័ទអាចរស់នៅដោយមានសេចក្តីសង្ឃឹមបាននៅក្នុងស្ថានភាពអស់សង្ឃឹមបែបនេះពីព្រោះព្រះបានសន្យាចំពោះកូនកូនរបស់ទ្រង់អំពីសេចក្តីសង្គ្រោះនិងសេចក្តីសុខសាន្តព្រះគម្ពីររ៉ូមបង្ហាញថាមនុស្សទាំងអស់ជាមនុស្សមានបាបនៅក្រោមសេចក្តីក្រោធរបស់ព្រះដូច្នេះមនុស្សគ្រប់រូបកំពុងរស់នៅដោយរងចាំការជំនុំជម្រះពីព្រះប៉ុន្តែផែនការរបស់ព្រះមិនមែនសុទ្ធតែជាការជំនុំជម្រះទាំងអស់ទេព្រះមានផែនការមួយផ្សេងទៀតព្រះគម្ពីរមានបន្ទូលថាព្រះបានរៀបចំកិច្ចការពិសេសរបស់ទ្រង់ដើម្បីសង្គ្រោះពិភពលោកនេះដូច្នេះហើយថ្ងៃនេះសូមលោកអ្នកបងប្អូនពិនិត្យមើលអំពីកិច្ចការសង្គ្រោះរបស់ព្រះដែលទ្រង់មានបន្ទូលអំពីសេចក្តីសង្ឃឹមនៅក្នុងភាពអស់សង្ឃឹមហើយសូមលោកអ្នកបងប្អូនទទួលបានសេចក្តីសង្គ្រោះដែលព្រះប្រទានមកឬនៅលើផែនដីនេះប្រកបដោយព្រះគុណនៃព្រះដែលប្រទានសុភមង្គលនិងសេចក្តីសង្ឃឹមដល់យើងចំណុចទី1សេចក្តីសច្ចរិតនៃព្រះសម្ដែងមកព្រះគម្ពីររ៉ូមចំពុក3ខ19ដល់ខ24សាវកពលបានបង្ហាញនៅដើមកាន់គម្ពីររ៉ូមថានៅលើលោកនេះគ្មានមនុស្សសច្ចរិតសោះសូម្បីតែម្នាក់មនុស្សគ្រប់គ្នាគឺជាមនុស្សមានបាបដែលឋិតនៅក្រោមសេចក្តីក្រោធរបស់ព្រះសាវកពលពន្យល់ថាក្រឹតវិន័យបង្ហាញជាសាធារណៈថាមនុស្សគ្រប់រូបជាមនុស្សមានបាបតាមរយៈក្រឹតវិន័យមនុស្សដឹងយ៉ាងច្បាស់ថាខ្លួនជាមនុស្សមានបាបប៉ុន្តែខ21បានចាប់ផ្ដើមមានបន្ទូលអំពីប្រធានបទខុសគ្នាទាំងស្រុងនោះគឺថាមានសេចក្តីសច្ចរិតមកពីព្រះរ៉ូមចំពុក3ខ21មានបន្ទូលថាប៉ុន្តែឥឡូវនេះក្រៅពីក្រឹតវិន័យសេចក្តីសច្ចរិតផងព្រះដែលមានទាំងក្រឹតវិន័យនិងពួកហោរាធ្វើបន្ទាល់ឲ្យផងនោះបានលេចចេញមកហើយខនេះប្រាប់ថាមានសេចក្តីសច្ចរិតមកពីព្រះប៉ុន្តែខនេះប្រាប់ទៀតថាសេចក្តីសច្ចរិតមកពីព្រះនោះត្រូវបានទាយទុកក្នុងព្រះគម្ពីរសញ្ញាចាស់អ្វីដែលព្រះទ្រង់បានសន្យាពីមុននោះពេលនេះបានសម្រេចហើយផែនការរបស់ព្រះដែលទ្រង់គ្រងនឹងប្រទានសេចក្តីសច្ចរិតដល់មនុស្សមានបាបតាំងពីសម័យគម្ពីរសញ្ញាចាស់នោះបានសម្រេចហើយបាទអញ្ចឹងតើអ្វីទៅជាសេចក្តីសច្ចរិតរបស់ព្រះដែលទ្រង់បានប្រទានមកនោះសូមមើលខ22គឺជាសេចក្តីសច្ចរិតរបស់ព្រះ
ដែលបានដោយសារសេចក្តីជំនឿជឿដល់ព្រះយេស៊ូវគ្រីស្ទក៏សម្រាប់គ្រប់អស់អ្នកណាដែលជឿផងត្បិតគ្មានខុសអំពីគ្នាទេខនេះប្រាប់ថាសេចក្តីសច្ចរិតរបស់ព្រះគឺជាសេចក្តីសច្ចរិតដែលបានប្រទានដល់អស់អ្នកដែលជឿព្រះយេស៊ូវគ្រីស្ទពូលគឺសេចក្តីសច្ចរិតដែលមនុស្សទទួលបាននៅពេលទទួលជឿព្រះយេស៊ូវសេចក្តីសច្ចរិតរបស់ព្រះនេះមិនមានការរើសអើងរវាងសាសន៍យូដាឬសាសន៍ដទៃឡើយសាសន៍យូដាឬសាសន៍ដទៃក្តីបើគ្រាន់តែជឿព្រះយេស៊ូវនោះនឹងទទួលបានសេចក្តីសច្ចរិតនេះហើយចុះតើសេចក្តីសច្ចរិតរបស់ព្រះនោះត្រូវបានប្រទានមកមនុស្សមានបាបដោយរបៀបណាម្យ៉ាងទៀតតើមនុស្សមានបាបត្រូវបានទទួលស្គាល់ថាជាមនុស្សសច្ចរិតដោយរបៀបណាសូមអានព្រះគម្ពីររ៉ូមជំពូក3ខ24តែដោយពឹងដល់ព្រះគុណទ្រង់នោះបានរាប់ជាសច្ចរិតទៅទេដោយសារសេចក្តីប្រោះលោះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវខនេះប្រាប់ថាមនុស្សមានបាបបានទទួលសេចក្តីសច្ចរិតរបស់ព្រះដោយព្រះគុណដោយឥតគិតថ្លៃទោះជាយ៉ាងណាក៏ដោយនេះមិនមែនមានន័យថាព្រះបានប្រទានសេចក្តីសុចរិតរបស់ទ្រង់ដល់មនុស្សមានបាបស្រេចតែព្រះទ័យដោយគ្មានមូលដ្ឋានណាមួយសោះនោះឡើយការប្រទានមកដោយព្រះគុណមានន័យថាមនុស្សមានបាបមិនត្រូវបង់ថ្លៃណាមួយដើម្បីបានទទួលសេចក្តីសង្គ្រោះនោះទេមនុស្សមានបាបមិនបានបង់ថ្លៃក៏ពិតមែនប៉ុន្តែព្រះស្ម័គ្រព្រះទ័យនឹងបង់ថ្លៃដើម្បីប្រទានសេចក្តីសង្គ្រោះដល់មនុស្សមានបាបតើថ្លៃដែលព្រះទ្រង់បានបង់នោះគឺជាអ្វីទៅនោះគឺជាការសុគតលើជើងឆ្កាងរបស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវបានសងថ្លៃបាបទាំងអស់របស់មនុស្សមានបាបដោយសុគតលើជើងឆ្កាងចំណុចទី2សេចក្តីសច្ចរិតរបស់ព្រះសម្ដែងមកនៅឯជើងឆ្កាងព្រះគម្ពីររ៉ូមជំពូក3ខ24ដល់ខ26សាវកពលមានប្រសាសន៍ថាតាមរយៈការសុគតរបស់ព្រះយេស៊ូវនៅលើឈើឆ្កាងនោះមនុស្សមានបាបត្រូវបានផ្លាស់ប្ដូរជាថ្មីក្លាយទៅជាមនុស្សថ្មីព្រះយេស៊ូវបានសម្រេចកិច្ចការ2យ៉ាងតាមរយៈការសុគតនៅលើឈើឆ្កាងទី1ព្រះយេស៊ូវបានប្រោសលោះខ24តែដោយពឹងដល់ព្រះគុណទ្រង់នោះបានរាប់ជាសច្ចរិតទៅទេដោយសារសេចក្តីប្រោសលោះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវការប្រោសលោះមានន័យថាទាសករបានคลายជាមនុស្សមានសេរីភាពនៅសម័យនោះដើម្បីឲ្យទាសករមានសេរីភាពនោះត្រូវមានអ្នកណាម្នាក់បង់ថ្លៃលួសទាសករនោះដូច្នេះក្រោយពីគេបង់ថ្លៃលួសទាសករនោះហើយទាសករនោះបានคลายជាមនុស្សមានសេរីភាពចំណែកយើងវិញយើងទាំងអស់គ្នាជាបាវបំរើនៃអំពើបាបព្រះយេស៊ូវគ្រីស្ទបានសុគតនៅលើឈើឆ្កាងបង់ថ្លៃលួសអំពើបាបរបស់យើងហើយប្រោសលោះយើងតាមរយៈឈើឆ្កាងរបស់ព្រះយេស៊ូវនោះយើងបានក្លាយជាមនុស្សមានសេរីភាពទី2ការសុគតរបស់ព្រះយេស៊ូវនៅលើឈើឆ្កាងបានក្លាយជាដំណ័យមេត្រីខ25មានបន្ទូលថាដែលព្រះបានតាំងទ្រង់ទុកជាទីសណ្ដោសប្រោសដោយសារសេចក្តីជំនឿដល់ព្រះលោហិតទ្រង់ដំណ័យមេត្រីគឺជាដំណ័យដែលប្រជាជនអ៊ីស្រាអែលថ្វាយទៅព្រះដើម្បីស្ដារទំនាក់ទំនងជាមួយទ្រង់ឡើងវិញនៅពេលដែលទំនាក់ទំនងរបស់ពួកគេជាមួយព្រះត្រូវបានកាត់ផ្ដាច់ដោយសារតែអំពើបាបរបស់ពួកគេប៉ុន្តែព្រះយេស៊ូវបានសុគតនៅលើឈើឆ្កាងដោយទ្រង់ថ្វាយរូបកាយទ្រង់ទុកជាសញ្ញាបូជានៃដង្វាយមេត្រីដូច្នេះហើយពេលនេះទំនាក់ទំនងរវាងមនុស្សមានបាបនិងព្រះត្រូវបានស្ដារឡើងវិញតាមរយៈការសុគតនៅលើឈើឆ្កាងរបស់ព្រះយេស៊ូវពេលនេះមានផ្លូវសម្រាប់មនុស្សមានបាបចូលទៅរកព្រះតាមរយៈយ៉ាញ់បូជារបស់ព្រះយេស៊ូវហើយមនុស្សអាចប្រកបគ្នាជាមួយព្រះបានចំណុចទី3សេចក្តីជំនឿជាមធ្យោបាយតែមួយគត់ដើម្បីបានសង្គ្រោះសាវកពលកំពុងមានប្រសាសន៍អំពីរបៀបដែលមនុស្សមានបាបអាចទទួលបានសេចក្តីសង្គ្រោះដោយព្រះគុណជាសេចក្តីសង្គ្រោះដែលព្រះយេស៊ូវបានសម្រេចដោយការសុគតនៅលើឈើឆ្កាងតើរបៀបនោះជាអ្វីទៅគឺសេចក្តីជំនឿគាត់កំពុងបញ្យល់ថាសេចក្តីសង្គ្រោះដែលព្រះរៀបចំនោះមនុស្សអាចទទួលបានតាមរយៈសេចក្តីជំនឿសាវកពលបញ្យល់ម្ដងហើយម្ដងទៀតអំពីសេចក្តីជំនឿនេះខ22ចែងថាដោយសារសេចក្តីជំនឿជឿដល់ព្រះយេស៊ូវគ្រីស្ទខ25ចែងថាតែព្រះបានតាំងទ្រង់ទុកជាទីសណ្ដោសប្រោសដោយសារសេចក្តីជំនឿជឿដល់ព្រះលោហិតទ្រង់
ข้อ26มีบรรทุกท่าพร้อมแต่งรอบพวกเนี่ยได้มีสิทธิ์ได้ชุมเนื้อชื่อดอกพระเยซูท่าเชื่อสัจจระได้มนุษย์บ้านตัวการรอบเชื่อสัจจระได้ซาสิทธิ์ได้ชุมเนื้อหายอาจตัวบ้านสิทธิ์ได้สังครูแต่ตามระยะสิทธิ์ได้ชุมเนื้อปนองคริสบริษัทบ้านตัวสิทธิ์ได้สังครูได้เปรียกุนแต่มวยกุดตามระยะสิทธิ์ได้ชุมเนื้อชื่อดอกพระเยซูคริสแต่มวยกุดใต้มนุษย์มวยจำนวนประกายท่าบาตรการสิทธิ์ได้ชุมเนื้อระบายืงดำใบเอายืงบ้านตัวสิทธิ์ได้สังครูนู้กี้มันอาจจะตกท่าสิทธิ์ได้สังครูคือได้เปรียกุนมวยร้อยเพื่อร้อยลายกุมนั้นนู้มันตรำตรายเตมนุษย์มันบ้านฟื้นไว้ซะดำใบตัวบ้านการอัตโตบาปในการรับเชื้อชรัดสิทธิ์ได้ชุมเนื้อคือจะการสารพิบตัวสกอลสิทธิ์ได้สังครูได้พระเยซูบ้านสำราญหายสิกได้ชุมเนื้อก็จะการสารพิบอ้อประกุนจมพุประกุนในตรงประเทียนสิกได้สังครูดาวยิงประสันบ้านเนี่ยนามันเนี่ยอ้างถ่าได้สร้างกีสารพิบแบบนี้ตืบกีเมียนกุโนปการะตอลคลุนซ้ำนึงตัวบ้านสิกได้สังครูเนี่ยนู้นมันตรำใต้มันตอนยุลบ้านตรำเต้าอัมพีสิกได้สังครูพนอตีปันใต้เนี่ยนู้นมันตอนตัวบ้านสิกได้สังครูนั่นแหละสิกได้สังครูคือตัวบ้านแต่ดาวประกุนแต่มวยกุดตามระยะสิกได้จุ่มเนื้อตายมวยกดจำนวนที่บุญก้มบังโคดดำไล่ในสิกได้สังครูแรงปีร้อมยุกใบเข้ามาเผยพรหมปีดอกข้าสามมวยเจ้าจ้องกล่าวสวัสดิ์พลบรรจับจุ่มพุกใบได้พรหมเย็นดอลเนี่ยได้จ้องบังโคดดำไล่ในสิกได้สังครูมนุษย์มวยจุ่มนวลพิเศษยิ่งบรรจูลอำเภอละอ้อระบาดพวกเก๋เจี๋ยเละขั้นในสิกได้สังครูหายพวกเก๋กระถาพวกเก๋บานสังครูดาซาปุกิทฟื้นเปื่อละอ้อชานเชียงนาดเตยนู้ฮัจิมูลเฮดได้นอนไอเกอวดขลุ่นเองปนแต่จำพูดมนุษย์อย่างนี้สเวปโพลประเมียนถายืงขมิ้นเอาไว้ตะอวดซะแต่เต้านังการได้ยืงแต่ตัวบ้านสิกได้สังครูปีพุทธสิกได้สังครูคือจิตกายระบบพระเยซูแต่งสรองดาซาประกุนแต่มวยกุดได้สิกได้สังครูตะบานประเทียนดามนุษย์เมียนบางพระสันบาตะกาอัมพือระบบมนุษย์ดามใบไอ้เกี่ยวตัวบ้านสิ่งใดสังครูนุกกาทั่วไอ้ทั่วหนังบาปในฤกษ์กลางระบอบพระเยซูหนังคลายเชี่ยเหมือนเป็นลิงจนเชี่ยอยู่ดักละเชี่ยยิ้มทั่วไอ้ขลุ่นเกี่ยข้อพิสัดเตยปัตย์กาทั่วแบบนุกก็บ่งโคจิ่งใดสังครูระบอบเปรียดได้ประสันบ่าเมียนเพียบข้อขณีระเวียงสิ่งใดสังครูสำหรับสาธุดาหนังสำหรับสาธุเตยนุกเปรียเชสดาระบอบเปรียត្រូវមានដែនកំណត់ហើយតើព្រះអាចសង្គ្រោះសាសយូដាបានតែពិបាកសង្គ្រោះសាសដតីឬមិនអញ្ចឹងទេនេះក៏ជាបញ្ហាដែលបង្កឡើងដោយអំណួតរបស់សាសយូដាផងដែរនៅក្នុងសេចក្តីសង្គ្រោះมันមានភាពខុសគ្នារវាងសាសយូដានិងសាសដតីទេហើយអ្នកខ្លះកាន់គំនិតថាយើងលែងត្រូវការក្រឹតវិន័យទៀតហើយដោយសារគេសង្កត់ធ្ងន់ទៅលើសេចក្តីសង្គ្រោះតាមរយៈសេចក្តីជំនឿប៉ុន្តែនេះក៏ជាអេរិយាបទខុសផងដែរក្រឹតវិន័យជាឧបករណ៍របស់ព្រះដែលធ្វើឲ្យយើងដឹងថាយើងជាមនុស្សមានបាបលើសពីនេះទៅទៀតបន្ទាប់ពីបានសង្គ្រោះហើយទំនាក់ទំនងរបស់យើងជាមួយព្រះត្រូវបានស្ដារឡើងវិញហើយយើងត្រូវការក្រឹតវិន័យដើម្បីឲ្យទំនាក់ទំនងនោះកាន់តែមានភាពស្និទ្ធស្នាលក្រឹតវិន័យធ្វើឲ្យទំនាក់ទំនងជាមួយព្រះកាន់តែពេញលេញដូច្នេះហើយយើងនៅតែបន្តត្រូវការក្រឹតវិន័យក្រឹតវិន័យបានคล้ายជាแนะនាំផ្លូវយើងទៅកាន់សេចក្តីសង្គ្រោះរបស់ព្រះមកដល់ត្រឹមនេះយើងបានពិនិត្យមើលជាមួយគ្នាអំពីសេចក្តីសង្គ្រោះដែលមនុស្សមានបាបត្រូវបានរាប់ជាសុចរិតដោយសារសេចក្តីសង្គ្រោះដែលរាប់ជាសុចរិតនោះយើងបានផ្លាស់ប្ដូរពីមនុស្សមានបាបទៅជាមនុស្សសុចរិតប៉ុន្តែគ្មានអ្វីដែលយើងបានធ្វើដើម្បីឲ្យបានទទួលសេចក្តីសង្គ្រោះនោះទេគឺដោយព្រះគុណរបស់ព្រះនិងជាផលផ្លែនៃការសុគតរបស់ព្រះយេស៊ូវនៅលើឈើឆ្កាងប៉ុណ្ណោះដូច្នេះកិច្ចការដែលអ្នកបានទទួលសេចក្តីសង្គ្រោះដោយបានរាប់ជាសុចរិតត្រូវធ្វើនោះមានតែការអរព្រះគុណប៉ុណ្ណោះយើងត្រូវតែអរព្រះគុណព្រះចំពោះព្រះគុណរបស់ទ្រង់សម្រាប់ការជ្រើសតាំងនិងការសង្គ្រោះយើងជាមនុស្សដែលសមតែទទួលការជំនុំជម្រះយើងត្រូវតែអរព្រគុណចំពោះការលះបង់របស់ព្រះយេស៊ូវដែលសម្រេចសេចក្តីសង្គ្រោះដោយស្ម័គ្រព្រះទ័យរងទ្រាំនឹងការឈឺចាប់នៃឈើឆ្កាងសម្រាប់យើង
ើយយើងត្រូវតែចាំថាដោយសារសេចក្តីសង្គ្រោះដែលព្រះយេស៊ូវបានប្រទានដល់យើងនោះយើងមានទំនាក់ទំនងជាមេត្រីជាមួយនឹងព្រះវិញហើយយើងត្រូវចូលទៅឲ្យព្រះជារៀងរាល់ថ្ងៃប្រកបគ្នាជាមួយនឹងទ្រង់ហើយរស់នៅដោយស្ដាប់បង្គាប់តាមព្រះបន្ទូលរបស់ទ្រង់ពេលយើងរស់នៅបែបនេះនោះយើងនឹងរីករាយនឹងជីវិតពេញបរិបូរណ៍ដែលព្រះប្រទានមកយើងសូមសម្រួមចិត្តអធិដ្ឋានជាមួយខ្ញុំអោប្រវោបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយអរព្រះគុណព្រះអង្គសម្រាប់ព្រះបន្ទូលថ្ងៃនេះយើងខ្ញុំបានទទួលសេចក្តីសង្គ្រោះបានរាប់ជាសុចរិតដោយព្រះគុណរបស់ព្រះអង្គទាំងស្រុងព្រះម្ចាស់អើយសូមឲ្យយើងខ្ញុំអរព្រះគុណព្រះអង្គកាន់តែខ្លាំងឡើងសូមឲ្យជីវិតយើងខ្ញុំរស់នៅដោយស្ដាប់បង្គាប់តាមព្រះបន្ទូលទ្រង់រស់នៅជាពន្លឺហើយប្រកាសប្រាប់ដល់អ្នកដែលមិនទាន់បានទទួលសេចក្តីសង្គ្រោះអំពីសេចក្តីពិតនេះដោយក្លាហានហើយសូមព្រះអង្គប្រើយើងខ្ញុំដើម្បីនឹងនាំមនុស្សជាច្រើនឲ្យបានមើលឃើញព្រះគុណរបស់ព្រះអង្គនឹងទទួលបានសេចក្តីសង្គ្រោះដូចជាយើងខ្ញុំផងដែរអរព្រះគុណយើងខ្ញុំសូមក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនខ្ញុំសូមជូនដំណឹងផ្សេងផ្សេងសូមលោកអ្នកថែរក្សាសេចក្តីជំនឿផ្ទាល់ខ្លួនតាមរយៈការអានព្រះគម្ពីរការអធិដ្ឋាននិងការថ្វាយបង្គំជាទៀងទាត់សូមបន្តអធិដ្ឋានសម្រាប់ប្រជារាស្ត្រខ្មែរឲ្យទទួលជឿលើព្រះយេស៊ូវគ្រីស្ទសូមអធិដ្ឋានសម្រាប់ពិភពលោកប្រទេសកម្ពុជាគណៈប្រឹក្សាចាស់ទុំពួកជំនុំព្រះស្វិតរៀនកម្ពុជានិងពួកជំនុំរបស់យើងសូមអរលោកអ្នកបងសរសើរដំណើរព្រះដែលបတ်ទំនុកដំណើរមួយបတ်ទៀតគឺបတ်លេខ11មានចំណងជើងថាដែនដីដែលទ្រង់ប្រទានធ្វើឲ្យខ្ញុំភ័យរូនធូនតែដោយខ្ញុំទុកចិត្តលើព្រះអង្គហើយដែលខ្ញុំពឹងពាក់លើព្រះអង្គព្រះអង្គម្ចាស់ប្រទានចិត្តក្លាហានដល់រូបខ្ញុំនៅខ្ញុំដើរទៅមកដោយស្រែកហូសូមប្រគល់ស្រោនំនេះឲ្យមកខ្ញុំបន្ទរំបានសន្យានឹងប្រទានឲ្យខ្ញុំឥឡូវនេះខ្ញុំកម្មវិធីថ្វាយបង្គំរបស់យើងបានចូលមកដល់ទីបញ្ចប់ហើយសូមអរលោកអ្នកបងប្អូនបានអធិដ្ឋានតាមលំនាំអធិដ្ឋានព្រះអង្គម្ចាស់ជាមួយគ្នាអោព្រះវរបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធសូមឲ្យរាជទ្រង់បានមកដល់សូមឲ្យព្រះហឫទ័យទ្រង់បានសម្រេចនៅផែនដីដូចនៅឋានសួគ៌ដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសសេចក្តីកំហុសរបស់យើងខ្ញុំដូចជាយើងខ្ញុំបានអត់ទោសដល់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរសូមគំនាំយើងខ្ញុំទៅក្នុងសេចក្តីល្បងឡើយតែសូមប្រោសយើងខ្ញុំឲ្យរួចពីសេចក្តីអាក្រក់វិញត្បិតរាជប្រជេស្តានិងសេរីល្អជារបស់ផងទ្រង់នៅអស់កាលជានិច្ចអាមែន